អីមកគេលោកមកអញ្ចឹងបើនេះមិនមកទៀតប្រកាសជំនាញរឿងនេះតែនាងធ្វើស្អីហ្នឹងខ្ញុំកំពុងតែបិទការវិទ្យាសាស្ត្រឲ្យគេបិទការវិទ្យាសាស្ត្រស្អីទៅមិនមែនទេបងបិទរបួសត្រូវរបួសហើយហ៎គេត្រូវរបួសហើយខ្ញុំមើលហ៎អូនេះធន់ធ្ងរពេកហើយថាមិនទៀងឲ្យសម្លាប់បានណាមានន័យថាម៉េចឯងនៅមិនដឹងទៀតទេមកខ្ញុំនឹងបិទឲ្យឯងមកខ្ញុំបិទឲ្យឯងមិនបាច់ទេអើយមិនអីទេមកអ្នកស្ញីមើលឯងធ្វើស្អីឲ្យមកខ្ញុំជួយបិទឲ្យឯងឈិនខៃអីតាលោកធ្វើអីហ្នឹងលីលីមិននៅផ្ទះទីនេះពុពេញទៅដោយខ្លានឹងចចកខ្ញុំខ្លាចនាងនៅម្នាក់ឯងមានគ្រោះថ្នាក់ហើយនេះឲ្យទៅមកលីលីបានទៅរកលោកឯងអូត្រូវតាមពិតទៅលីលីគេបារម្ភពីនាងខ្លាំងណាស់គ្រាន់តែពីថ្ងៃនេះរៀងងក់ងើបន្តិចពីថ្ងៃទៀតគឺលេងអីហើយហើយនេះឲ្យពីថ្ងៃនេះតើខ្ញុំជាអ្នកការពារលោកការពារខ្ញុំធ្វើអីទៅនាងគ្មានស្មារតីការពារខ្លួនបន្តិចសោះហើយនៅក្បែរខ្លួននាងមានគ្រោះថ្នាក់ខ្លាំងណាស់ខ្ញុំមើលតែលោកទៅជាគ្រោះថ្នាក់ធំជាងគេកុំពិបាកអីទៅវិញទៅបានហើយខ្ញុំចង់សម្រាប់នាងចុះទៅគេងទៅមិនបាច់ខ្វល់ពីខ្ញុំទេស្រាប់តែលោកចុះយ៉ាងម៉េចហ្នឹងខ្ញុំដោះអាវណាពីកលចរន្តร้อนนะจ้าร้อนนะขอบคุณในទាំងអស់គ្នាហើយร้อนนะรอតែខាងនោះតោះសម្លាញ់តែឯងរករបស់ស្អីហ្នឹងខ្ញុំគិតថានេះជាទំនុំរបស់ខ្ញុំយកដួងជីរបស់ខ្ញុំទុកនៅខាងក្នុងនេះអស់ហើយទុកព្រលឹងនៅក្នុងសមុទ្រអូខ្ញុំមើលដឹងហើយគឺជារូបរាងរបស់ត្រីឯងមើលដឹងហើយខ្ញុំគិតថាពេលទឹកឡើងមកមហាសមុទ្រនឹងនាំយកខ្ញុំទៅមហាសមុទ្រនោះគឺជារបស់ខ្ញុំមានបច្ចុលទប់សមុទ្រខ្ញុំអាចដាំដូងនៅក្នុងសមុទ្របានទៀតផងឯងជឿទេមិនអាចទេអញ្ចឹងសមុទ្រនាំយកឯងទៅបានយ៉ាងម៉េចណែតើសំបីតែហែលទឹកក៏ឯងមិនចេះដែរមិនចេះទេហើយនេះខ្ញុំដាក់ពងហែលទឹកមួយនៅក្បែរនេះអញ្ចឹងសម្លាញ់ចាំខ្ញុំជួយឯងណាពួកយើងនឹងជួបគ្នានៅក្នុងសមុទ្រសម្លាញ់ពួកយើងទុកជាអនុស្សាវរីយ៍ទៅថតរូបមួយស្លឹកពួកយើងស្រួលចំណាំគ្នាមក1 2អាយ៉ាបានហើយសម្លាញ់ឯងយកទូរស័ព្ទចេញមកពួកយើងបដូរលេខវុយស៊ីងគ្នាទៅខ្ញុំងាយស្រួលផ្ញើរូបថតឲ្យឯងល្អទេមកអូល្អណាស់ទាំងអស់គឺថា25ស្លឹកគឺ500ចេនហើយខ្ញុំនឹងផ្ញើឲ្យឯងណាឯងព្រមទេមិនអីទេចឹងខ្ញុំលាសិនហើយមុខរត់ទៅវាយមកមុខនេះពួកនេះខ្ញុំជួយឯងច្រើនណាឆាប់មានតែឯងប្រហែលជាខ្លាំងខ្លាឡើង
ឯងមិនចាំបាច់ទទួលបានការយល់ស្របពីនរណាទេហើយក៏អាចរស់នៅបានល្អដូចគ្នាដែរ ទាំងអស់គឺ25សន្លឹក500ចេនស្រឡាញ់ មិនញ៉ាំដល់យោមិនញ៉ាំយ៉ាដល់សម្រាប់ទៅហើយមិនញ៉ាំគាត់ ចាំបាច់ទៀតណា អូបានច្បាស់ជួយទៅ ជើងមកមើលមើលជើងមកមើលជើងទៅហេមិនដាក់ចិត្តទៅស្គីហេបើនេះជួយទៅបើនេះ នេះជាព័ត៌មានតនហេតុការណ៍តាមរយៈទូរស័ព្ទប្រជាពលរដ្ឋនៅរុស្ស៊ីថ្ងៃទី22នៅឆ្នេរសមុទ្រសៀវស៊ីកើតមានរឿងក្តីវាយតប់គ្នាមួយករណីបរិះដែលនៅក្នុងរូបភាពខាងលើនេះគឺជាជនបង្កហេតុនៅក្នុងរឿងវាយតប់គ្នានេះបរិះម្នាក់នេះកាន់ដំបងមាសនៅក្នុងដៃវាយតប់មនុស្សម្នាក់ដែលបានតបតែខ្លួនជាតួអង្គសុននៅក្នុងនេះ សួស្តី សួស្តីសុផឡានទៅកើលីងហៅដែរសុផឡាន គេវាយ លោកមើល ដល់ ឲ្យ សនុកង គេមានឈ្មោះក្រៅហៅថាមឹកគឺព្រោះតែគេចូលចិត្តយំនៅពេលនោះគឺមនុស្សទាំងអស់គឺសុទ្ធតែសល់ចំអកគេរើសអើងគេរំពេលដែលមានមនុស្សឆ្លងកាត់ក្បែរខ្លួនគេយ៉ាងរហ័សនោះគេក៏អោបក្បាលរបស់ខ្លួនឯង គេ ជុំ តែងតែត្រូវគេធ្វើបាបហើយធ្លាប់មានប្រវត្តិដែលត្រូវគេរើសអើងទៀតផង គេមើលតិចទៅជាគេមែនទេតាក់ទងអីខ្ញុំឯងមើលតិចទៅសម្លាញ់ឯងឲ្យគេមើលទៅ តាក់តងស្អីនឹងអញទៅហ៎ ចង់ឲ្យគេមើលណា តាក់តងអីនឹងអញតាក់តងអីនឹងអញទៅ តាក់ទងអីខ្ញុំ តាក់ទងស្អីនឹងអញទៅ គឺជាគេមិនធ្វើស្អីនោះសៀមក្រោយពេលដែលផ្ទៀងផ្ទាត់មតិប្រចាំឆ្នាំហើយតាក់ទងនឹងឯងឆាប់ប្រគល់ឲ្យខ្ញុំភ្លាមណា តាក់ទងអីនឹងឯងទៅ ឯងនិយាយថាម៉េចមកអីឯងពិតជាយល់ថាទីនេះគឺឯងជាលបងមែនណាតាក់ទងអីនឹងឯង តាក់ទងអីនឹងឯងទៅ ពាក្យដាក់ខ្ញុំបែបនេះខ្ញុំមិនអាចអញ្ជើញព្រះរស់ដូចជាឯងនេះបានទេចេញ តាក់ទងអីនឹងឯងទៅ សេលោកពេលរសៀលទទួលការងារពីគេទាំងអស់ឲ្យផ្នែកបុគ្គលិកគិតឲ្យច្បាស់ពេលដែលខ្ញុំមកវិញមិនចង់ឃើញគេទេតាក់ទងអីនឹងឯងទៅ តាក់ទងអីនឹងឯងទៅ និយាយទៅតាមផ្នែកចិត្តសាស្ត្របុគ្គលដែលទទួលឥទ្ធិពលនាពេលអនាគតប្រហែលជាអាចមានទាំងធ្វើបាយប្រហារគ្នាសង្គមឬក៏ទាំងធ្វើដែលដកថយចេញពីសង្គមឬក៏គ្មានទាំងធ្វើអ្វីទាំងអស់គ្រាន់តែជាឥទ្ធិពលនៅលើផ្លូវចិត្តនិងអារម្មណ៍របស់បុគ្គលនោះផ្ទាល់តែប៉ុណ្ណោះថ្ងៃនេះមានអារម្មណ៍យ៉ាងម៉េចដែរចង់និយាយស្អីជាមួយខ្ញុំទៅលឹកមុនពេលដែលប្រឹក្សាយោបល់ទៅវិញហើយនោះខ្ញុំយល់ថាខ្ញុំមានការប្រែប្រួលខ្លះពេលនេះរាល់ពេលដែលខ្ញុំភ័យខ្លាចបារម្ភនោះខ្ញុំបានប្រាប់ខ្លួនឯងជាមុនថាស្ងប់អារម្មណ៍សិនបន្ទាប់មកដូចជានាងសួរសំណួរខ្ញុំយ៉ាងអញ្ចឹងសាឡបងសួរខ្លួនឯងថាហេតុអីទៅគិតយល់ហើយនៅគឺដូចជាមិនសូវភ័យខ្លាចនោះទេគឺមានអារម្មណ៍ថាដូចជានឹងនៅខ្លះល្អណាស់នាងរកឃើញវិធីដែលសម្រួលអារម្មណ៍ហើយតាមប៉ាត់ក្រៅពីរឿងទាំងអស់នេះហើយនាងអាចសាឡបងអានសិភៅហាត់ប្រាណធ្វើយូហ្គាសិតតែជាវិធីដ៏ល្អអញ្ចឹងខ្ញុំទៅវិញនឹងស្ដាប់មើលដែរប៉ុន្តែខ្ញុំនៅតែកេងមិនលក់ដដែលមិនដឹងថាហេតុអីទេកេងមិនលក់គឺចាប់ផ្ដើមតាំងពីពេលណាមកទៅនៅពេលដែលខ្ញុំសម្រាប់យាយជឿរួចហើយក៏កាត់មានបញ្ហាជាច្រើន3ឆ្នាំមុនមានរយៈពេលវែងណាស់ដែលខ្ញុំភ័យខ្លាចលំបាកចង់យំខ្លួនឯងហត់ច្បាស់ណាស់ប៉ុន្តែដេកនៅលើគ្រែបែរជាកេងមិនលក់ទៅវិញនៅក្នុងរឿងមើលថែកូននេះមានចំណុចមួយធ្វើមិនបានល្អទេខ្ញុំបន្ទោសខ្លួនឯងខ្លាំងណាស់យល់ថាខ្លួនឯងគឺជាអ្នកម៉ាក់ដែលអត់បានការម្នាក់គឺខ្ញុំបន្ទោសខ្លួនឯងរាល់ថ្ងៃពេលនាងសម្រាប់ជាជឿរួចហើយនាងយល់ថាជីវិតរបស់នាងមានអ្វីប្រែប្រួលអាចធ្វើឲ្យនាងយល់ថាអស់សង្ឃឹមនិងសោកសៅដែរទេតាមពិតមានរឿងជាច្រើនដែលមានប៉ះពាល់ចំពោះខ្ញុំពួកយើងសុទ្ធតែឆ្លងកាត់ដោយបែបនេះឯងមនុស្សស្រីបង្កើតកូនគឺបែបនេះឯងកុំតែគិតច្រើនពេកអីសម្រាប់ប្រហែលថ្ងៃទៅអស់អីហើយពួកយើងឆ្លងកាត់មកដោយបែបនេះឯងកុំតែគិតច្រើនអីពួកមនុស្សស្រីយើងសុទ្ធតែបែបនេះឯង
នៅពេលនោះខ្ញុំកំពុងគិតថាតើអាចរំជួលពេកដែរទេហេតុអីក៏អ្នកផ្សេងគ្មានបញ្ហាមានតែខ្ញុំទេដែលមានបញ្ហាអញ្ចឹងនៅពេលដែលនាងចូលកំណត់របស់នាងនិយាយចេញមកតែអ្នកទាំងអស់គ្នាមិនបានផ្ដល់ការលងលំហើយនឹងការគ្រប់គ្រងដល់នាងទេហើយនេះនាងចង់ទប់ស្កាត់អារម្មណ៍ដែលសោកសៅរបស់ខ្លួនឯងនោះហើយវានឹងកាន់តែធ្ងន់ធ្ងរឡើងបន្ទាប់ពីនោះមកតាមពិតតំណែងតំណងរបស់ខ្ញុំនិងនៅផ្ទះរបស់ខ្ញុំគឺមិនចុះសម្រុងគ្នាខ្លាំងណាស់បងយ៉ាងម៉េចហ្នឹងបងចូលមកទប់ទឹកសិនយប់នោះខ្ញុំដូចជាលេងស្គាល់ខ្លួនឯងហើយឈរនៅមុខកញ្ចក់ឆ្លោះមើលក្បាលពោះរបស់ខ្លួនឯងនេះគឺជាខ្ញុំមិនដែរទេមិនក៏អាក្រក់មើលយ៉ាងនេះអញ្ចឹងពិតជាអាក្រក់ណាស់ការសម្រាប់កូនគឺជារឿងធំមួយពេលសម្រាប់កូនរួចហើយតម្រូវការផ្នែកជាភាសារបស់នាងប្រែប្រួលតួអង្គរបស់ឪពុកម្ដាយជាឥទ្ធិពលដល់តំណែងតំណងប្តីប្រពន្ធរបស់អ្នកទាំងពីរនាងអាចយល់ថាដងខ្លួនរបស់នាងចាប់ផ្ដើមប្រែប្រួលប្រតិកម្មរបស់ប្តីចំពោះនាងបានរំញោចដល់នាងអាចយល់ថាខ្លួនឯងលែងមានតម្លៃហើយត្រូវទេត្រូវហើយនៅពេលនោះខ្ញុំតាំងទៅសួរខ្លួនឯងថាមិនក៏ជីវិតរបស់ខ្ញុំទៅជាបែបនេះអញ្ចឹងពេលសម្រាប់កូនហើយខ្ញុំក៏ចាប់ផ្ដើមឆ្លោះគ្នាជាមួយនឹងម្ដាយក្មេកខ្ញុំនាងនិងម្ដាយក្មេកនាងព្រោះតែបរិយាកាសធំធាត់របស់អ្នកទាំងពីរខុសគ្នាហេតុនេះចំពោះរឿងអប់រំកូននេះមានការប្រកែកគ្នាយ៉ាងខ្លាំងម្ដាយក្មេកខ្ញុំប្រាប់បាត់ពិសោធន៍ដែលគាត់ធ្លាប់ចិញ្ចឹមកូនមកចិញ្ចឹមចៅបើរឿងនេះខ្ញុំមិនបាននិយាយអីមួយម៉ាត់ទេកម្មវិធីរបស់ខ្ញុំគឺបែបវិទ្យាសាស្ត្រហើយអនាម័យជាងខ្ញុំចង់ទៅយកក្តីស្រឡាញ់របស់ខ្ញុំទាំងអស់ទៅឲ្យកូនខ្ញុំទេខ្ញុំកំពុងតែធ្វើរឿងមួយដែលមានទំនួលខុសត្រូវតែពួកគេបែរជាយល់ថាខ្ញុំគ្មានការងារធ្វើខ្ញុំគឺជាអ្នកម្ដាយដែលនៅសុកបង្កតំណោះនៅក្នុងគ្រួសារជាពិសេសគឺប្តីខ្ញុំយល់ពីអារម្មណ៍របស់នាងនៅពេលនេះណានាងចង់ឲ្យប្តីផ្ដល់ការគ្រប់គ្រងដល់នាងតែគេក៏ធ្វើឲ្យនាងអស់សង្ឃឹមដែរគេមិនអាចផ្ដល់ក្តីសង្ឃឹមដល់ខ្ញុំទេមិនត្រឹមតែប៉ុណ្្នឹងទេនៅពេលនោះការងាររបស់ខ្ញុំក៏បានផ្ដល់បញ្ហាជាច្រើនឲ្យមកខ្ញុំដែរសុំទោសផងលោកនាយកខ្ញុំយឺតពេលហើយមើលនេះចុះសពសពួនណាមើលថែកូនបដាធ្វើការបដាច្បាស់ជាលុយហត់មិនលុយហាត់ទេកូនខ្ញុំឆ្លាតណាស់ម្យ៉ាងទៀតម្ដាយក្មេកខ្ញុំក៏អាចជួយមើលថែបានដែរខ្ញុំក៏ជាអ្នកធ្លាប់ឆ្លងកាត់លោកយាយមើលថែចៅបានល្អតែនៅមិនទុកចិត្តដូចជាមើលថែខ្លួនឯងទេនាងក៏ដឹងដែររយៈពេលត្រួតពិនិត្យរបស់ស្នាក់ការបោះពុំចិនមកដល់ហើយកុំថាឡើយស្ថានភាពរបស់នាងពេលនេះទោះជាយុវវ័យដែលទើបនឹងមកដល់យប់នោះក៏ទ្រាំមិនបានលោកនាយកស្ថានភាពរបស់ខ្ញុំគឺល្អណាស់ចំពោះការទៀងទាត់សម្លេងរដូវកាលថ្មីនេះខ្ញុំមានជំនឿចិត្តខ្លាំងណាស់ហើយឱកាសឡើងឋានៈដែលលោកនិយាយនោះខ្ញុំក៏មិនចង់ឲ្យបាត់បង់ដែរមានជំនឿចិត្តគឺជារឿងល្អតែនាងដឹងទេប្រហែលថ្ងៃដែលនាងមកវិញនេះមានបញ្ហាប្រហែលទៅលោកមានន័យថាម៉េចហ្នឹងទទួលទៅសុំទោសផងអាឡូម៉ាក់ខ្ញុំកំពុងតែធ្វើការចាំបន្តិចទៀតខ្ញុំទៅរកម៉ាក់ភ្លាមណាចាំបន្តិចទៀតទៅតាមពិតធ្វើជាអ្នកម៉ាក់ពេញសិទ្ធិម្នាក់ក៏ល្អយ៉ាងហោចណាស់ក៏អាចកំណោកូនធំធាត់ឡើងដោយស្មោះអស់ពីចិត្តដែរត្រូវទេមានពេលខ្លះខ្ញុំគិតថាមនុស្សស្រីដែលសម្រាប់កូនរួចហើយគឺមិនសមនឹងធ្វើការទេខ្ញុំពិតជាគ្មានជំនួយខ្លាំងណាស់តែខ្ញុំនឹកឃើញដល់សម្ដីរបស់លោកនាយកនោះក៏ត្រូវដែរចិត្តមួយប្រកាសពីរយ៉ាងនាងមិននឹងអាចធ្វើការងារនេះបានល្អទេព្រោះតែមើលថាយាយជឺខ្ញុំពិតជាគ្មានកម្លាំងនិងពេលវេលាផ្សេងទេដល់ចុងក្រោយមានតែនិយាយថាខ្ញុំគ្មានសមត្ថភាពទេនាងជឿថានៅក្នុងពេលនេះជាពេលវេលាដែលលំបាកបំផុតអ្នកផ្ទះគួរតែគ្រប់គ្រងនាងការពារនាងតែពួកគេសុទ្ធតែធ្វើនាងអស់សង្ឃឹមគ្មានអ្នកណាកំដោះនាងទេរឿងនេះធ្វើនាងពិបាកចិត្តខ្លាំងណាស់វិវត្តខ្លាំងណាស់ត្រូវទេហើយអ្នកគ្រូហើខ្ញុំអាចកែប្រែខ្លួនឯងបានទេមានកំណត់អ្វីដែរទេខ្ញុំមិនអាចចេះទៅរស់នៅដើម្បីគេនោះទេ
ការងារដែលខ្ញុំស្រឡាញ់នោះបាត់បង់អស់ហើយនៅក្នុងភ្នែករបស់អ្នកក្រៅខ្ញុំមានកូន2នាក់ខ្ញុំគួរតែមានសុភមង្គលណាស់តែខ្ញុំនឹកឃើញថាគង់តែមានថ្ងៃណាមួយពួកគេនឹងធំធាត់ឡើងហើយចាក់ចេញពីខ្ញុំជីវិតរបស់ខ្ញុំគឺលែងមានទិសដៅទៀតហើយតែខ្ញុំដឹងថាខ្ញុំមិនអាចយកក្តីសង្ឃឹមតែមួយគត់ដែលមានចំពោះជីវិតទៅទុកនៅលើខ្លួនរបស់កូនបានទេខ្ញុំត្រូវពឹងពាក់ខ្លួនឯងរស់នៅជាមួយមនុស្សដែលរីករាយម្នាក់រស់នៅដោយមានតម្លៃខ្ញុំវល់ខ្លាំងណាស់ខ្ញុំមិនដឹងថាខ្លួនឯងជាអ្នកណាទេខ្ញុំមិនដឹងថាខ្ញុំត្រូវធ្វើការអ្វីទេខ្ញុំពិតជាបារម្ភណាស់តើខ្ញុំគួរដោះស្រាយយ៉ាងម៉េចទេខ្ញុំដោះស្រាយមិនចេញនោះទេតើតើនឹងខ្ញុំជាអ្នកណាខ្ញុំជឿថានេះជាសំណួរដែលមនុស្សម្នាក់សំនឹងស្រាវជ្រាវខ្លាំងណាស់ប៉ុន្តែថ្ងៃនេះខ្ញុំចង់និយាយពីខ្សែជីវិតជាមួយនាងចាប់ផ្ដើមពីខ្សែជីវិតរបស់នាងមកសម្លឹងមើលនាងនៅក្នុងពេលនេះវាយតម្លៃពីនាងកាលពីមុនគិតដល់នាងនាពេលអនាគតចាន់លូនាងព្រមតែមើលជាមួយខ្ញុំដែរទេនាងចាន់នេះជាស្ថានភាពបច្ចុប្បន្នរបស់នាងពេលនេះនាងអាចបាត់ភ្នែកគិតមើលឲ្យបានល្អបើឲ្យនាងត្រឡប់ទៅអតីតកាលវិញនាងចង់ត្រឡប់ទៅកាន់ដំណាក់កាលមួយណាបំផុតទេមកមើលចាប់ប្រុសរបស់ខ្ញុំទៅនិយាយប្រាប់ប្រមាណដងឲ្យកំរករឿងអូនប្រុសណែអូនណែសុំទោសគឺគេមែនទេមនុស្សដែលវាយសិនអ៊ុខុងនោះពីថ្ងៃមុនវាយថ្នាក់លើទៀតផងឮថាគេមានឈ្មោះក្រៅមួយគឺមឹកឮថាពេលណាទៅធ្លាប់ត្រូវគេធ្វើបាបក្នុងសាលារៀនមនុស្សក៏ប្រែជាលេងប្រកដីក្នុងលោកនេះមានមនុស្សដែលគេចាត់ទុកថាមិនអាចឲ្យគេចូលចិត្តមែនទេតើខ្ញុំនេះមិនគួរឲ្យគេចូលចិត្តទេមែនទេជួយឯងច្រើនណាស់គេព្យាបាលជំងឺរបស់ឯងមិនទៀតទេបើចឹងហេតុអីឯងប្រសាទយោបល់ច្រើនយ៉ាងនេះនៅតែមិននឹងដោតទេពេលពិនិត្យរួចហើយឯងឆាប់ប្រគល់វាមកឲ្យខ្ញុំតាក់ទងអីនឹងឯងនិយាយថាម៉េចមានរឿងខ្លាំងមិនដូចដែលឯងបានឃើញដែរនៅក្នុងលោកនេះគឺមិនមែនមនុស្សទាំងអស់គឺសុទ្ធតែត្រូវការរួមក្រុមទេឯងមើលខ្ញុំចោះដើរហាម្នាក់ឯងទម្លាប់ទៅហើយក៏រស់នៅបានល្អដូចគ្នាមានតែឯងប្រែជាខ្លាំងខ្លាឡើងទេឯងមិនចាំបាច់ទទួលការយល់ស្របពីនរណាទេគឺអាចរស់នៅបានល្អដូចគ្នាខ្ញុំនឹងជួយដល់ឯងសួស្តីលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនអាចតាក់ទងបានទេនៅពេលនេះសូមព្យាយាមម្ដងទៀតនៅពេលក្រោយ您呼叫的用户暂时无法接通。您呼叫的用户暂时无法接通。ប្រឡំលោកដែលខ្ញុំផ្ញើទៅតែស្រាប់ដៃនោះយកបានថ្លៃសម្លេងហើយយ៉ាកូនស្រីគួរតែធ្វើការជាក់ស្ដែងបន្តិចកូនស្រីរៀនផ្នែកហិរញ្ញវត្ថុគណនេយ្យថ្ងៃក្រោយគឺស្រួលរកការងារធ្វើលូកុំឃើញប៉ាឯងរអ៊ូអីប៉ាគឺចង់រំលឹកឯងណាចំណូលចិត្តគឺជាចំណូលចិត្តថ្ងៃក្រោយចូលធ្វើការគំនិតត្រូវតែជាក់ស្ដែងបន្តិចអាយ៉ាមិនទាន់ចូលដល់មហាវិទ្យាល័យផងបងបារម្ភច្រើនពេកហើយទេដឹងនោះគឺជាពេលដែលខ្ញុំអាយុ18ឆ្នាំនៅពេលនោះខ្ញុំរៀនថ្នាក់ទី12ចង់ខ្លាចទៅជាអ្នកនិពន្ធម្នាក់ហេតុនេះពេលរៀនមហាវិទ្យាល័យខ្ញុំក៏រៀនផ្នែកអក្សរសាស្ត្រពេលរៀនចាប់ហើយខ្ញុំធ្វើការនៅរោងពុម្ពបណ្ដាសរសេរប្រឡំលោកបណ្ដាតែខ្ញុំមិនទាន់ល្បីឈ្មោះផងខ្ញុំក៏រៀបការទៅហើយនោះគឺជាពេលដែលខ្ញុំអាយុ26ឆ្នាំគឺនៅថ្ងៃដែលខ្ញុំរៀបការនោះខ្ញុំអាយុ26ឆ្នាំហើយលូបន្តិចទៀតធ្វើសក់បន្តិចទៀតឲ្យអ្នកមានសំណាងគ្រប់ស្បែកក្បាលឲ្យឯងគឺតសែនដូនតាហើយពេលជាជៀនមកទទួលឯងពួកឯងគឺអាចលើកទឹកតែគ្រប់ពិធីកន្លងកឋិនភ្លើងត្រូវចាំទុកមិនអាចឲ្យមានអ្វីខុសឆ្គងបានទេម៉ែជប់មិញម៉ាក់បាននិយាយច្រើនដងហើយម៉ាក់រអ៊ុងក៏ព្រោះតែម៉ាក់សប្បាយចិត្តដែរដល់ពេលល្អហើយម៉ាក់ទៅឲ្យគេមកពាក់ស្បែកក្បាលឲ្យឯងចុះម៉ែ
ខ្ញុំចង់ឲ្យម៉ាក់ពាក់ឲ្យខ្ញុំបែបនេះខ្ញុំអាចនៅជាមួយម៉ាក់បានមួយផ្លែទៀតរៀបការទៅគ្រូសាគីពេលអញនៅតូចសក់ចេះតែចម្ពាក់គ្នាម៉ាក់គ្រាន់តែសិតថ្នមសោះអញក៏ស្រែកខ្លាំងទៅហើយពេលនេះល្អណាស់ពេលនេះពីក្បាលដល់ចុងជើងស្អាតបាតល្អយ៉ាងនេះមួយប្រព្រឹត្តភ្នែកឯងធំហើយម៉ាក់សប្បាយចិត្តណាស់ម៉ាក់ស្ដាប់ម៉ាក់និយាយចាស់ខ្ញុំមិនមែនទៅឲ្យមិនត្រឡប់មកវិញនោះទេម៉ាក់ដឹងប៉ុន្តែលូលូឯរៀបការចូលគ្រូសាគីគឺជាមនុស្សរបស់គេហើយគ្រប់យ៉ាងត្រូវតែស្គាល់កលៈទេសៈស្ដាប់សម្ដីរបស់ឪពុកម្ដាយក្មេងកុំធ្វើឲ្យគ្រួសារយើងអាម៉ាស់មុខពេលមានកូនហើយត្រូវតែបម្រើប្តីអប់រំកូនធ្វើជាម្ដាយល្អម្នាក់ដឹងទេទោះបីជារៀបការហើយក៏អានសរសេរប្រឡំលោកបានទៀតដែរតែពេលដែលរៀបការពិតប្រាកដនោះប្រទះឃើញថាកំណត់របស់ខ្លួនឯងឆោតល្ងងខ្លាំងណាស់មានន័យថាម៉េចរាល់ថ្ងៃមានរឿងកពិចកពុកគ្រប់យ៉ាងត្រូវធ្វើខ្លួនឯងគ្មានពេលវេលាស្ងប់ស្ងាត់ទៅសរសេរនោះទេនៅពេលនោះដែលជាពេលដែលនាងទៅបង្កើតកូនរួចមែនទេត្រូវហើយតាមពិតខ្ញុំមិនគិតថាឆាប់យកកូនយ៉ាងនេះទេប៉ុន្តែពេលនោះខ្ញុំអាយុ28ឆ្នាំហើយអ្នកផ្ទះក៏ទឿនដែរអញ្ចឹងមានតែយកតែប៉ុណ្ណោះជីវិតនៅក្រៅពេលដែលសម្រាប់កូនហើយអ្វីដែលជាខ្ញុំមិនអាចស្មានដល់នោះនៅពេលនោះមើលទៅស្ថានភាពរបស់នាងដូចជាល្អគួរសមពេលឲ្យកូនស្ងប់ស្ងាត់នោះគឺល្អខ្លាំងណាស់នៅពេលនោះគឺត្រូវតែដកខាត់គឺលែងមានថ្មអ្វីទៀតហើយគ្រាន់តែគិតថាឲ្យតែអាចមើលថែកូនបានល្អរឿងផ្សេងគឺមិនហ៊ានគិតនោះទេពេលដែលនឹកគិតដល់អតីតកាលហើយនេះមិនអ្វីដែលចង់និយាយទេខ្ញុំយល់ថាពេលវេលាគួរឲ្យខ្លាចណាស់មនុស្សរស់នៅយូរទៅគឺភ្លេចថាដំបូងខ្លួនឯងចង់បានអ្វីហើយពេលដំបូងនាងចង់បានអ្វីទៅអ្នកគ្រូហាខ្ញុំគិតថាខ្ញុំយល់ថាខ្លួនឯងចង់បានអ្វីនៅក្នុងជីវិតរបស់ខ្ញុំបន្ទាប់មកទៀតខ្ញុំចង់មើលថែកូនស្រីនិងកូនប្រុសឲ្យបានល្អបន្ទាប់មករកការងារថ្មីមួយទៀតដែលខ្លួនឯងស្រឡាញ់រកលុយចាយដល់ខ្លួនឯងគឺឲ្យអ្នកផ្ទះចាយដែរខ្ញុំចង់សរសេរប្រឡំលោកបន្តទៀតអ្នកគ្រូហាអ្នកដឹងទេចំណូលចិត្តមួយនេះខ្ញុំពិតជាបោះបង់ចោលមិនបាននោះទេតែអ្វីដែលខ្ញុំចង់រំលឹកនាងគឺតាមពិតដែលម៉ាក់ពេញចិត្តក៏ជាឋានៈមួយដែលសមនឹងឲ្យគេគ្រប់នឹងស្រឡាញ់ដែរក៏ជាការងារដែលមានតម្លៃមួយដែរបើនាងចង់កែប្រែខ្លួនឯងមិនប្រកាសថាស្ថិតនៅលើការបដិសេធនឹងខ្លួនឯងពីអតីតកាលទេពួកយើងអាចឃើញផ្នត់កំណត់ដោះស្រាយមួយចំនួនពីក្នុងស្ថានភាពបច្ចុប្បន្នរបស់នាងបានប្រហែលជានេះអាចជួយឲ្យនាងដើរចេញពីស្ថានភាពលំបាកបានអញ្ចឹងនាងអាចកែប្រែពួកគេបានទេកុំគិតច្រើនពេកអីសម្រាប់ប្រហែលថ្ងៃទៅគឺបានហើយមនុស្សស្រីសុទ្ធតែបែបនេះឯងមិនអាចទេខ្ញុំកែប្រែអ្នកផ្សេងមិនបានទេខ្ញុំក៏កែប្រែនាងមិនបានដែរមានតែនាងទេដែលអាចកែប្រែខ្លួនឯងបានមានពេលខ្លះមានរឿងខ្លះមិនមែនមានតែជ្រុងមួយទេនៅពេលដែលមនុស្សធុញថប់បាក់ទឹកចិត្តជាទូទៅនឹងមើលមិនឃើញពីភាពកក់ក្ដៅដែលមាននៅក្បែរខ្លួនទេដល់ថ្នាក់យកច្រឡំពីស្ថានភាពដែលកើតឡើងនៅជាក់ស្ដែងទៀតផងមកទុកឲ្យម៉ាក់បីស្គាល់តែម៉ាក់ម្នាក់បើតែម៉ាក់ហត់នោះគិតយ៉ាងម៉េចទៅកូនសម្លាញ់លោកប៉ាមកវិញហើយកុំដល់លោកប៉ាមើលបាល់ឲ្យអ្នកម៉ាក់សម្រាប់បន្តិចទៅលូហត់ដល់ឈួតហើយហ៎ម៉ាក់បានទិញអ្វីឲ្យឯងទៅរបស់ដែលឯងចូលចិត្តញ៉ាំម្ហូបនេះម៉ាក់មិនសូវចេះធ្វើទេត្រូវតែឲ្យឯងធ្វើដល់ខ្លួនឯងម៉ាលោកជា3ណាហើយធំក្លិនឈ្ងុយណាស់ខ្ញុំឃ្លានដល់ហើយឯងមិនចេះធ្វើម្ហូបទេដឹងតែពីញ៉ាំលូបាយឆ្អិនហើយនៅលូចិត្តរួចហើយពេលបាំងទទួលយាយជឿត្រឡប់មកវិញគឺបានញ៉ាំហើយល្អនៅសល់10នាទីទៀតមើលរួចមកនៅទៅភ្លាមកាលពីមុនខ្ញុំជាកូនស្រីរបស់អ្នកម៉ាក់ប្រពន្ធរបស់ប្តីខ្ញុំកូនប្រសារបស់ម្ដាយក្មេងអ្នកម៉ាក់របស់កូននាពេលអនាគតខ្ញុំចង់ខ្លាចតែជាខ្លួនឯងខ្លាំងណាស់ខ្លាចតែជាខ្លួនឯងនៅក្នុងមួយជីវិតរបស់មនុស្សម្នាក់សត្វតែត្រូវការទៅស្វែងយល់ខ្ញុំជឿថាពេលនេះនាងរកឃើញខ្លួនឯងហើយនាងដឹងពីតួអង្គដែលនាងសម្ដែងនៅក្នុងជីវិតនិងទុក្ខលំបាករបស់តួអង្គតែនាងនៅតែមិនចង់វិលវល់ដដែលនាពេលអនាគតខ្ញុំសង្ឃឹមថានាងមានពេលវេលាកាន់តែច្រើន
anh nên tập văn cho thằng luôn anh cứ chia vậy nè về anh còn muốn về đặt hai tay cho luôn anh để lọ cho nên tiếp bây giờ nên tập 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 luôn anh nè về nên về nhận đây ខ្ញុំនៅពេលនេះហើយ มันเข้าตีเนี่ยนะเป็นนี่นะแต่จะกองภาษาระบเนี่ยมันไอ้ไม่ประปนระบได้เนียงเนี่ยมาระบคนได้แต่นี้สไตล์เจตัวอังนักนองเป็นปัจจุบันระบเนียงแต่สำเนียงกำรำเอ้เนียงมันกำลังกรบกรอนไตกระชมหนังเรื่องต่างอันนี้ให้เพราะมันนี่เนียงอารมณ์ตื่นได้ในเป็นอนาคตเคยให้เจอทางนี้โคลนไอ้หนังเฟื่อบ้านละออกครั้งนะ អញ្ចឹងខ្ញុំគួរធ្វើយ៉ាងម៉េចតែ នាងមកប្រឹក្សាជាមួយខ្ញុំទៅវិញមាននិយាយប្រាប់ប្តីនាងដែរទេ មុននេះធ្លាប់ប្រាប់គេថាខ្ញុំមកទីនេះធ្វើការប្រឹក្សាផ្លូវចិត្ត អញ្ចឹងប្តីនាងមានប្រតិកម្មបែបណាទៅ ធ្វើរឹកពីដូចជាគ្មានអ្វីនោះទេ រឿងបាក់ទឹកចិត្តក្រៅពេលសម្រាប់កូននេះតាមពិតត្រូវការការគ្រប់គ្រងនិងការកំដរពីអ្នកទាំងមូលជាពិសេសគឺការគ្រប់គ្រងនិងក្តីស្រឡាញ់ពីប្តីគឺសំខាន់ណាស់តាមពិតខ្ញុំផ្ដល់យោបល់ឲ្យនាងពេលទៅវិញលើកនេះហើយនាងនិយាយជាមួយគេទៅពីអ្នកឲ្យបានល្អនិយាយពីបញ្ហាមង្គលការដែលអ្នកទាំងពីរបានជួបហើយនឹងការទទួលផលរបស់នាងពីក្នុងការប្រឹក្សាមួយនេះបើសិនជាអាចនោះនាងក៏អាចពិចារណាអញ្ជើញគេមកធ្វើការព្យាបាលបែបប្តីប្រពន្ធនិងការព្យាបាលបែបគ្រួសារជាមួយនាងបានដែរខ្ញុំអាចទេសនាមគ្រូប្រឹក្សាដល់នាងបាន គេមិនព្រមទៅជាមួយខ្ញុំទេ នាងត្រូវតែជឿលើខ្លួនឯងក៏ត្រូវជឿលើប្តីនាងដែរតាមពិតនៅក្នុងគ្រួសារមួយសុខភាពផ្លូវចិត្តនិងរាងកាយរបស់ប្តីប្រពន្ធគឺងាយនឹងត្រូវគេមើលរំលងដូចគ្នាប្រហែលនៅក្នុងពេលនេះគេក៏កំពុងតែរកវិធីទៅកែប្រែគុណភាពមង្គលការរបស់អ្នកទាំងពីរដែរ ល្អខ្ញុំទៅវិញនឹងសាកមើលចាស់សាឡបងនិយាយជាមួយគេចាស់អត់ត្រូវឲ្យអ្នកគ្រូហាខ្ញុំស្គាល់កម្មវិធីតាមវិទ្យុរបស់អ្នកនាងទៅមកដល់ទីនេះតាមពិតខ្ញុំធ្លាប់ទូរស័ព្ទរកពួកនាងតែពេលនោះខ្ញុំមិនបានសារភាពសម្លេងយំរបស់ក្មេងនៅក្នុងទូរស័ព្ទនោះមិនបានធ្វើឲ្យពួកនាងភ័យទេតែនាងយល់ថាយ៉ាងម៉េចដែរទេ អូយអាឡូទេនេះវិទ្យុអន្តរជាតិ iPhone ហេឡូកូនក្មេងខ្ញុំដូចជា យ៉ាងម៉េច ខ្ញុំខ្លាច ពាក់កណ្ដាលអាត្រៀនលោកលេងសើចជាមួយខ្ញុំមែនទេ នាងជឿខ្ញុំទេមែនទេនាងហ៊ានភ្នាល់ដែរទេហ្នឹង ភ្នាល់អីទៅ ពួកយើងចុចទូរស័ព្ទទៅបើសិនជាខ្លាំងខ្លាយខ្ញុំនឹងស៊ីកំណាប់មួយនេះបើជាការពិតនាងយកកំណាប់នេះទៅជួទុកតែង ខ្ញុំចូលចិត្តមើលរូបរាងដែលលោកស៊ីกระดาษច្រើនជាង វិទ្យុពួកលោកយល់ច្រឡំហើយមែនទេខ្ញុំមិនបានទូរស័ព្ទទៅទេសំទោសផង វាតែបំភ័យមិនរួមការងារខ្ញុំម្នាក់ស្លាប់ទៅហើយ អើសំទោសផង និយាយលេងទេនៅតែមានរឹកពីបែបនោះដដែលដូចជាព្រះមហាសីយើងចាញ់ពីរាជវាំងយ៉ាងអញ្ចឹងបាក់ខ្ញុំមានប្រវត្តិខ្លាំងយ៉ាងនេះសួស្ដី សួស្ដីឆិនឈៀន អ្នកនាងថាង យកការវាយតម្លៃបច្ចេកទេសរបាយការណ៍នេះយកទៅឲ្យលោកប្រធានមើលទៅ អ្នកនាងថាងថាកាយស្រីនិយាយនាងទៅការិយាល័យរបស់គេមួយភ្លែន មកដល់ហើយខ្ញុំណែនាំមកស្គាល់ម្នាក់នេះគឺជាគេ សួស្ដីខ្ញុំគឺថងយ៉ងប្រពន្ធរបស់វ៉ាងចុងអ៊ីគឺជាម្ចាស់ភាគហ៊ុនទី2របស់ក្រុមហ៊ុននេះខ្ញុំមិនដឹងថាឆ្លើយតបប្រាប់ឲ្យហើយយ៉ាងម៉េចទេ គេនិយាយអ្វីទៅ គេប្រាប់ថាមានមនុស្សដែលឈ្មោះថាថងយ៉ងម្នាក់មករកខ្ញុំសួរខ្ញុំថាគឺជាមិត្តភក្តិរបស់ខ្ញុំបាក់ដឹងទេមិនដែលមានអ្នកណាម្នាក់ល្អចំពោះខ្ញុំយ៉ាងនេះទេ គឺពិតជាល្អណាស់បងត្រូវតែប្រើប្រតិមង្គលការដែលល្អជាងគេដល់អូន បងពិតជាល្អមែន បើអូនចូលចិត្តគឺរឹតតែល្អ ចិត្តគំនិតមនុស្សស្រីបងយល់ច្បាស់គួរសមតែពីមុនបងតែងតែលួងគេអញ្ចឹងឯង បងស្មានតែអូនគឺជាមនុស្សដែលមិនអាចងាយឆ្ងល់ចំពោះអតីតកាលរបស់គេនោះទេ សួស្ដីខាងលីលីហើយនាងមកព្រោះតែខ្ញុំលើបងហ្វាំងនិយាយថាគេបានរកលេខាថ្មីម្នាក់មក
ឃើញប្រវត្តិរបស់នាងហើយមានសំណួរខ្លះចង់សួរនាងសួរម្ចាស់ទី1តាមលំដាប់លំដោយចូលក្នុងក្រុមហ៊ុនត្រូវឆ្លងកាត់នៃការសម្ភាសពីផ្នែកធនធានមនុស្សតែនាងដូចជាមិនបានចូលរួមទាំងអស់គេមិនមែនដាក់ពាក្យមកសម្ភារនោះទេគេគឺជាមិត្តរបស់បងម្នាក់ដែលណែនាំបន្ទាប់នោះគឺល្អសំណួរទី2ថ្ងៃ20ខែមុននេះដើមឡើយក្រុមហ៊ុន W មានអង្គប្រជុំឈ្មោះផ្គត់ផ្គង់មួយតែបងហ្វាំងស្រាប់តែអវត្តមានក្នុងនាមជាលេខារបស់គេមិនបានរំលឹកថាការរបស់នាងតាន់ពេលធ្វើឲ្យក្រុមហ៊ុនទទួលរងនឹងការខូចខាតយ៉ាងខ្លាំងម្យ៉ាងទៀតថ្ងៃនោះនាងក៏បាត់ខ្លួនពីក្រុមហ៊ុនដែរខ្ញុំចង់ដឹងថាថ្ងៃនោះតើនាងទៅនៅឯណាទេថ្ងៃនោះគេគឺត្រូវបងឆាត់ទៅជាងស៊ីងលេជាកិច្ចសន្យាគឺគេខ្ញុំបានមើលឃើញតាមកំណត់ត្រាធ្វើដំណើរតាមឡានរបស់បងគឺគេនៅក្នុងខុនដូរបស់បងដែលនៅឈិញស៊ុយវាងខាងលីលីអាយុ29ឆ្នាំជំនាញអ្នកបម្រើការនៅលើយន្តហោះបញ្ចប់ការសិក្សានៅមហាវិទ្យាល័យសេដ្ឋកិច្ចភាគខាងជើងមធ្យមភាគ 2.7 អាស័យដ្ឋាននៅតំបន់នីសាក្រុងហៃស៊ឺខេត្តណាំសានភូមិហ៊ុនឈុនផ្ទះលេខ239ការងាររបស់នាងកាលពីលើកមុនគឺសុទ្ធតែជាបុគ្គលិកតូចតាចនៅក្នុងក្រុមហ៊ុនតែប៉ុណ្ណោះចាប់តាំងពីចូលនៅក្នុងស៊ីងអ៊ីហើយក៏ក្លាយទៅជាលេខារបស់អគ្គនាយកបន្ទាប់មកទៀតនោះស៊ឺហ្វុងអ៊ីងជីងពិតជាការឡើងឋានៈដ៏អស្ចារ្យមែននៅក្នុងនោះមានរឿងអ្វីកាត់ឡើងខ្លះពួកយើងមិនបាច់និយាយទេមានរឿងអីកាត់ឡើងទេរឹងរូគោសាំក្រនបាមែនបងហ្វាំងលើកនេះបដូររសជាតិបែបនេះហ៎មន់ស្រែមិនធ្វើទេចង់ហោះឡើងទៅលើមេឃឈើដើម្បីធ្វើជាមយូរ៉ានាងសំណាងល្អខ្លាំងណាស់គួរឲ្យស្ដាយនាងគ្មានវិសាទេមានអ្នកខ្លះទោះបីជារើសយកមន់ស្រែក៏មិនអាចរើសយកមយូរ៉ាកញ្ចាស់ដែរជ្រុះរំអស់ដូចជានាងនេះទេលីលីនាងហ៊ានថាយើងផងឯងហ៊ានតាក់ខ្ញុំផងឯងហ៎ស្រីឆ្នះអើយនាងបាយយើងឯងតាមស្ទេមែនខ្ញុំនិយាយម្ដងទៀតស្រីកញ្ចាស់ទៅស្លាប់ទៅស្រីពេលចាស់ចង្រៃហ៊ានបាយយើងផងឯងហ៎ពេលចាស់ចង្រៃទៅធ្វើការវិញទៅអើយនាងខ្លាំងឯងបានហើយអ្នកម៉ាក់ជាអ្នកម៉ាក់ដែលពូកែជាងគេនៅក្នុងលោកនេះ
មិនក៏ថ្ងៃនេះឆាប់គេងម្លេះ គេហត់ហើយ លូលូអាបងសុំធានាថ្ងៃក្រោយបើបងធ្វើអូនខឹងទៀតអូនគឺអាចធាក់បងចុះធាក់ឲ្យបងធាក់ឲ្យខ្ទៀតតែហ្មងណា ខ្ញុំមិនធាក់បងទេបាត់ធាក់បងឈឺហើយត្រូវចូលមន្ទីរពេទ្យអស់លុយទៀតហើយ ឲ្យតែលោកស្រីប្រពន្ធមិនខឹងចំណាយលុយបន្តិចក៏បងព្រមដែរ ពេលខ្ញុំរកការងារថ្មីធ្វើបានហើយរឿងនៅក្នុងផ្ទះបងត្រូវទៅជួយគ្នាផងជាពិសេសគឺជួយមើលយាយជឿឲ្យខ្ញុំផងណា គ្មានបញ្ហាទេរឿងដែលអូនឯងរកការងារនោះចាំមិនហើយមានក្រុមហ៊ុនដែលស័ក្តិសមទេ អេនៅក្នុង website 58នេះខ្ញុំបានផ្ញើប្រវត្តិរូបទៅហើយការងារដែលស័ក្តិសមនឹងខ្ញុំមានច្រើនគួរសមមានក្រុមហ៊ុនបានឲ្យប្រាក់ខ្ញុំច្រើនណាស់ហើយឲ្យខ្ញុំទៅសម្ភាសរឿងលុយចិញ្ចឹមគ្រួសារមិនអាចពឹងទៅលើបងតែម្នាក់ទេខ្ញុំត្រូវទៅជួយបងដែរត្រូវទេ សួស្តីចាលោក សួស្តីលោក រឿងនីតិរបស់នាងខ្ញុំបានមើលហើយប្លែកខ្លាំងណាស់នាងអាចនិយាយពីទម្រង់ទូទៅនៃរឿងរបស់នាងប្រាប់ខ្ញុំបានទេ គឺខ្ញុំសរសេរពីពិភពលោកនេះអនាគតមនុស្សយន្តអាចនឹងជំនួយការងារមូលដ្ឋានរបស់មនុស្សទៅមុខបានគឺខ្ញុំយល់ថានាពេលអនាគតនោះមនុស្សគួរតែរំពឹងទៅលើការងារដែលមានលក្ខណៈច្នៃប្រឌិតនិងបច្ចេកទេសមករស់នៅគឺខ្ញុំសរសេរបែបនេះឯង គឺចេតនា website របស់យើងកំពុងតគាំទ្រដល់អ្នកនិពន្ធបែបមនុស្សចេតនាអត្ថបទរបស់នាងប្លែកតែពួកយើងគឺត្រូវការអ្នកនិពន្ធដែលអាចធ្វើការងារយូរអង្វែងបានខ្ញុំបានមើលប្រវត្តិរូបរបស់នាងហើយពេលវេលា8ឆ្នាំមកនេះគឺទទេស្អាតនាងអាចប្រាប់ខ្ញុំបានទេថា8ឆ្នាំមកនេះនាងកំពុងធ្វើអីខ្លះ 8ឆ្នាំនេះខ្ញុំគឺជាស្ត្រីមេផ្ទះម្នាក់ តើនាងអាចធានាបានថាពេលនាងត្រឡប់មកវិញធ្វើការហើយគ្រួសារនិងការងាររបស់នាងបានទៅកិច្ចទេ បញ្ហាដែលលោកនិយាយមិញនេះតាមពិតខ្ញុំក៏បានពិចារណាដែរនិយាយត្រង់ចាស់ខ្ញុំមិនអាចធានាបាននោះទេខ្ញុំយល់ថាគ្រួសារមិនគួរណាជាអាមេរិកមួយទេជាពិសេសគឺចំពោះអ្នកដែលធ្វើការនៅក្នុងផ្នែកកំណត់ច្នៃប្រឌិតនេះបរិយាកាសគ្រួសារគឺជាជីបំពន់ដែលមិនអាចជំនួសបានទេមានតែមនុស្សដែលអាចចូលមង្គលការដែលពិតប្រាកដទេទើបអាចសរសេរពីគ្រប់យ៉ាងនៅក្នុងជីវិតបានយ៉ាងល្អពេលខ្ញុំរៀបការហើយរស់នៅជាមួយនឹងម្ដាយក្មេកខ្ញុំបង្កើតកូនប្រុសស្រីធ្វើការលាឈប់រឿងរ៉ាវដែលអាចកែប្រែមួយជីវិតរបស់មនុស្សស្រីបាននោះខ្ញុំបានឆ្លងកាត់អស់ហើយហេតុនេះខ្ញុំយល់ថាមិនគួរណាពេលដែលធ្វើការហើយក៏បោះបង់ចោលគ្រួសារនោះទេប្រកាសណាស់នៅក្នុងពេល8ឆ្នាំនេះខ្ញុំក៏បានគិតច្រើនណាស់ដែរពេលដំបូងខ្ញុំត្រូវបង្ខំឲ្យលាឈប់រងចាំនឹងការបង្កើតកូនក្រោយមកពពោះរបស់ខ្ញុំគឺកាន់តែធំឡើងរាល់ថ្ងៃគឺមានតែការគេងអង្គុយតែប៉ុណ្ណោះទេប្រហែលឆ្នាំដែលកូនស្រីរបស់ខ្ញុំកាត់មកខ្ញុំយល់ថានៅក្នុងផ្ទះនេះមានរឿងរ៉ាវជាច្រើនមិនអាចគ្មានខ្ញុំបាននោះទេខ្ញុំក៏គិតថាហេតុអីក៏ខ្ញុំត្រូវរៀបការទៅហេតុអីក៏ខ្ញុំត្រូវបង្កើតគេមកទៅតែរាល់ពេលដែលខ្ញុំសម្លឹងមើលទៅភ្នែករបស់គេនោះខ្ញុំដឹងថានេះមិនមែនជាកំហុសរបស់គេទេគឺខ្ញុំជ្រើសរើសបង្កើតគេមកលោកខ្ញុំដឹងថាទុកលំបាកដែលខ្ញុំនិយាយមិញនេះគឺមិនមែនរំខានតែខ្ញុំម្នាក់ទេតែខ្ញុំយល់ថាអ្នកទាំងអស់គ្នាចំពោះសមត្ថភាពការងាររបស់មនុស្សស្រីទាំងអស់ផ្ដល់សំណពរដល់តឹងតែងតែចំពោះម្ដាយដែលបានរៀបការមានកូនដូចជាពួកយើងនេះឋានៈដែលមាននៅក្នុងគ្រួសារមិនគួរណាផ្ដល់នូវការបន្ទោសច្រើនពេកនោះទេបើខ្ញុំអាចទទួលការងារនេះបានខ្ញុំប្រកាសជាខំប្រឹងប្រែងយ៉ាងខ្លាំងខ្ញុំប្រាប់ពេលអស់8ឆ្នាំកត់ត្រាពីចំណុចលម្អិតទាំងអស់ដែលមាននៅក្នុងជីវិតរបស់ខ្ញុំយ៉ាងម៉ត់ចត់រៀបការបង្កើតកូនគឺខ្ញុំបានកត់ត្រាអស់ហើយឃើញកូនរបស់ខ្ញុំធំធាត់ឡើងជារៀងរាល់ថ្ងៃខ្ញុំសប្បាយចិត្តពេលដែលខ្ញុំឃើញកូនរបស់ខ្ញុំមិនអាចកែប្រែអ្វីបាននោះទេអ្នកម៉ាក់ខ្ញុំនឹងមើលថែម៉ាក់កុំចាស់អីតើបានដែរទេបើសិនជាឯងស្ដាប់បង្គាប់អ្នកម៉ាក់គឺមិនអាចចាស់នោះទេទាំងអស់នេះគឺនិយាយចំពោះខ្ញុំ
គឺសុទ្ធតែមានតម្លៃខ្លាំងណាស់ជាឯកសារនៃការនិពន្ធខ្ញុំសង្ឃឹមថាខ្ញុំអាចកាន់បាច់ដែលខ្ញុំបានដាក់ចុះកាលពី8ឆ្នាំមុននោះម្ដងទៀតចាប់ផ្ដើមជីវិតរបស់ខ្ញុំសាជាថ្មីល្អអញ្ចឹងចាន់លូនាងនៅមានសំណួរអ្វីចង់សួរខ្ញុំទៀតទេបើសិនជាគ្មានទេនោះអញ្ចឹងថ្ងៃក្រោយមានដំណឹងអីចាំពួកយើងតេតងគ្នាទៀតណាអរគុណលោកខ្លាំងណាស់ដែលផ្ដល់ឱកាសសម្ភាសន៍ដល់ខ្ញុំអរគុណមិនចាំបាច់អរគុណទេលាសិនហើយលាហើយសម្ភាសរួចហើយហ៎ចាស់ម៉ាក់តើរកណាម៉ាក់ទៅអត់ខ្ញុំម៉ាក់តែម៉ាក់លទ្ធផលយ៉ាងម៉េចដែរលូលូម៉ាក់ប្រាប់ឯងចុះរឿងការងារពួកយើងក៏មិនទះសារអីតាមស្រួលទៅណាម្ដងមិនបានគឺ2ដង3ដងពេលនេះទៅផ្ដាច់ដោះហើយម៉ាក់ក៏អាចជួយមើលថែបានដែរពួកយើងមានពេលវេលាច្រើនណាស់នៅខ្លាចរកការងារល្អមិនបានទៀតដែរ晨曦绽放出一朵花语，这里有你与咖啡的香气，无论是阴霾转雨，还是天气忽然放晴，我都想和你在一起。阵雨轻轻地远远地飘出了天际，也带走我蓝色和多云的回忆。绽放出晴朗如歌的风景，也看见你，连如星辰的